ខ្ញុំអត់គិតថាជីវិតគូរបស់ខ្ញុំនឹងវាចាប់ដើមលឿនរបៀបនេះទេនៅពេលមួយដែលខ្ញុំបានជួបគាត់អ្វីៗវាហាក់ដូចជាប្រែប្រួលនៅពេលនោះហើយដែលខ្ញុំប្រាប់ខ្លួនឯងថាខ្ញុំនឹងត្រៀមខ្លួនរួចរាល់សម្រាប់គាត់ចំពោះខ្ញុំពេជ្រជានារីដ៏ស្អាតស្អំម្នាក់គាត់ចូលចិត្តលេងសើចច្រើនហើយនៅពេលដែលខ្ញុំមើលគាត់កាន់តែយូរកាន់តែគួរឲ្យស្រឡាញ់ជាពិសេសគឺស្នាមញញឹមរបស់គាត់គឺធ្វើឲ្យខ្ញុំមានសេចក្តីសុខយ៉ាងខ្លាំងពេលណាមួយយើងនឹងជួបមនុស្សម្នាក់ដែលចូលមកកែប្រែជីវិតយើងឲ្យកាន់តែមានន័យសម្រាប់ខ្ញុំគឺគាត់ហើយថ្ងៃមួយបានជំរុញចិត្តខ្ញុំថានឹងធ្វើរឿងពិសេសមួយសម្រាប់គាត់សុនីតាអូនប្រហែលជាមានអារម្មណ៍ថាចម្លែកនៅពេលដែលបានលើសម្លេងមកនៅពេលនេះដោយសារអាចមកពីថាមកមិនតមានទំនុកចិត្តលើខ្លួនឯងដើម្បីនិយាយពាក្យទាំងអស់នេះចំពោះមកអូននៅពេលដែលបងសរសេរសម្បត្តិនេះ
ប្រហែលថ្ងៃមុនមានអារម្មណ៍ថានឹកអូនផងគិតពីអូនផងគិតថាតើនៅពេលដែលអូនបានលឺហើយអូនយល់យ៉ាងម៉េចចំពោះសេចក្តីសម្បត្តិនេះបងសប្បាយចិត្តហើយក៏រំភើបដែរហើយក៏គិតថាខ្លួនឯងជាមនុស្សម្នាក់ដែលមានសំណាងនៅពេលដែលបានជួបអូនហើយបានប្រែក្លាយពីគូសង្សារមកជាគូដណ្ដឹងហើយនឹងកែប្រែខ្លួនពីគូដណ្ដឹងទៅជាគូអនាគតនាពេលខ្លីខាងមុខនេះជីវិតមួយនេះនឹងមានន័យកាន់តែខ្លាំងក្នុងរយៈពេលប្រហែលខែខាងមុខទៀតបងគ្រាន់តែដឹងថាយើងទាំងពីរនៅមានរឿងរ៉ាវច្រើនបន្តបន្តទៀតដែលត្រូវស្វែងយល់ពីគ្នាត្រូវចេះយោគយល់អធិស្ឋាននិងជួយលើកទឹកចិត្តគ្នាទៅវិញទៅមកជាធម្មតាជីវិតជាគូត្រូវឆ្លងកាត់រឿងរ៉ាវច្រើនទាំងរឿងបុគ្គលទាំងគ្រួសារនិងរឿងខាងក្រៅបរិយាកាសជុំវិញខ្លួនប៉ុន្តែបងនឹងព្យាយាមដើម្បីធ្វើការសម្របសម្រួលជាមួយអូនជាមួយមនុស្សគ្រប់គ្រប់គ្នាហើយក៏បងសង្ឃឹមថាអូនក៏ព្យាយាមស្វែងយល់ពីបងស្វែងយល់ពីអ្នកដទៃដើម្បីធ្វើឲ្យជីវិតគូរបស់យើងមានន័យនិងមានសុភមង្គលនៅពេលដែលនារីម្នាក់គាត់បានសម្រេចចិត្តផ្ដល់ជោគវាសនារបស់គាត់មកលើយើងក្នុងនាមយើងជាបុរសត្រូវតែរៀបចំនៅរឿងគ្រប់រ៉ាវគ្រប់យ៉ាងទាំងអស់ដើម្បីធ្វើជាមេគ្រួសារធ្វើជាស្វាមីក៏ដូចជាធ្វើជាអ្នកដឹកដៃគាត់ដើម្បីឈ្មោះទៅអនាគតខាងមុខហើយអូនក៏ជានារីម្នាក់ដែលបងនឹងធ្វើឲ្យមានសំណាងហើយបងសូមឲ្យអូនគិតថាការប្រឹងប្រែងទាំងអស់នេះគឺជាការប្រឹងប្រែងមួយដែលផុសចេញពីអារម្មណ៍ពិតរបស់បងការលំបាកគ្រប់យ៉ាងគឺចង់បានតែមួយយ៉ាងគឺស្នាមញញឹមរបស់អូនសូមឲ្យអូនញញឹមឲ្យច្រើនហើយកុំបារម្ភកុំស្មុគស្មាញកុំតានតឹងហើយព្យាយាមស្វែងយល់ពីអារម្មណ៍របស់មនុស្សដែលស្រឡាញ់អូនអរគុណអូនដែលស្រឡាញ់បងសំខាន់ស្នាមញញឹម
ាកំឡុងចិត្តដែលធ្វើឲ្យបងខំប្រឹងដើម្បីស្នេហ៍យើងអរគុណអូនស្នេហ៍បងអរគុណអូនដែលផ្ដល់តម្លៃបងគ្មានអ្វីតែស្រីហ៊ានឲ្យចិត្តស្មងអូនឲ្យទាំងជីវិតដូចស្នេហ៍នឹងអងឲ្យបងទាំងអងមិនខ្វល់អ្នកជុំទួងអូនព្រមស្មងបងម្នាក់ក្នុងចិត្តអរគុណចំពោះអូនដែលទុកបងជាមនុស្សសំខាន់